ឯងហើយទិញស្ករខ្ញុំបន្តិចណែបាត់មានតំណាក់បាត់ហើយ បាទទិញស្ករមកអង្គុយមើលរឿងទៅទិញស្ករទៅទិញឯណាកន្លែងទៅពីលំបាល់ហ៎ខ្ជិលដៃរឿងភាកឡើពុះល្អមើលផងហើយមើលរឿងស្អីហ្នឹងរឿង AI អញ្ចឹងតាបាននៅមិនឈប់អត់មានទេទៅទិញខ្ញុំប្រចាំឆាឯងមិនទិញអីគេទិញអានេះនឹងហើយទិញស្ករមើលរឿង AI យូរយូរភ្លេចភ្លៀងអស់ ទិញអីអូនអូនទិញអីអាអូននេះកាត់ស្អីហ្នឹងចូលមកមើលរឿងមែនអូនហេអូនទិញអីអត់ឈ្មោះទូរស័ព្ទហ្នឹង អឺខ្ញុំទិញអី អូនឯងមកទិញខ្លួនឯងមកសួរចៃមិនដឹង ទេទេខ្ញុំគិតមើលសិនហាហាហាខ្ញុំនឹកឃើញហើយគឺទិញសាក ស្អីខ្សែកតបចៃលោកបន្លែតើលោកខ្សែកអត់មានទេ និយាយអត់ស្ដាប់គ្នាមែទិញប៊ីចេង អើអញ្ចឹងមកនិយាយស្អីអញ្ចឹងអូនទិញប៊ីចេងមែនចៃយកឲ្យអញ្ចឹងណែទឹកត្រី មនុស្សទិញវល់ឲ្យទឹកត្រី អូនអញទិញខ្លាញ់មែនមានតើណែអូនទឹកស្អៀវ សុំទោសខ្ញុំវាយលេងទេ sorry sorry ខ្ញុំវាយលេងទេ ទេហើយទីស្គរប៉ុណ្ណឹងយូរមែនវិញមិនបានឆាទេនេះហ៎ប៉ុណ្ណាមើលរឿងអៃអឺអេណាស្គរណែនឹងមានស្គរទឹកម្ញៀវហ្នឹងឲ្យទីស្គរបានទឹកម្ញៀវខ្ញុំពីខ្លួនឯងវិញគ្មានបានបុនមែនថ្ងៃថ្ងៃជួបរឿងអីអាយគ្មានជួយធ្វើការងារអីសោះចាំមើលទៅទ្រាំនឹងបានណាយើងនឹងយកប្តីថ្មី សម្រាប់អូនតើល្អជាងបងអូនសុំអង្វរ ងាប់មកជ្រាវដូចគោងាវត្មងម៉ាសេណេច ចា ប្តីខ្ញុំទិញស្ករមិនឲ្យទឹកម្ញៀវចឹងម៉ាសេណេច ហើយបើគាត់រវល់ទៅមើលរឿង AI ហ្នឹងចង់ខ្ញុំចង់គាត់ទិញអីឲ្យប្រកាសផង អូយកុំធ្វើអញ្ចឹងអាក្រក់សម្រាប់អូននោះក៏ខ្លាចដែរនោះណាជិះទៅវិញណាឲ្យស្ករខ្ញុំមក ប្តីនេះអញកាត់អី គឺឈ្មោះទទួលស័ព្ទជក់រឿងហ្នឹងណាចាំមើលទៅដល់ទៅវិញណាដឹងគ្នាហើយ នោះតែប៉ុណ្ណេះហាមានរឿងថ្មីហើយទៅមើលសិនដឹងតែល្អមើលខាប់ខាប់អូយនឹងញ័រសាច់អូយបាននេះទៅសិនអូយឆ្លុះគ្នាប្រហែលណាណែឆ្ងាញ់មកហ្មងតែប៉ុណ្ណេះម៉ាមួយមិននិយាយក្លែកក្លែកចឹងហាតែថាមកដល់ទៅវិញណាឆ្លុះគ្នាជាមួយប្តីអីម៉ែថាឆ្លុះចឹង ខ្ញុំមានមកថាឆ្លោះណាខ្ញុំថាចាំមើលតាចាំមើលរឿង AI ពីរនាក់ហ្នឹងណាហើយនឹងញ៉ាំជាមួយនឹង Golden Nissin នឹង Golden Nissin ទំនងម្ល៉េះមកកាត់មើលអឺអូនឹងស្រួយឆ្ងាញ់ម្ល៉េះអឺ នំ Golden Nissin ស្រួយឆ្ងាញ់អញ្ចឹងជាពិសេសហ่ะមានពីរប្រភេទ នំស្រួយ Golden និងនំប្រៃ Golden ហើយមានច្រើនរសជាតិណាស់ណាបើមកកញ្ចប់វិញណាទៅ500ឯងមិនថានំប្រៃឬក៏នំស្រួយទេហើយនំ Golden Nissin ជាផលិតផលរបស់ប្រទេសឥណ្ឌូនេស៊ីអឺស្រួយឆ្ងាញ់ញ៉ាំជក់មាត់ ជាពិសេសហ่ะញ៉ាំច្រើនមិនក្តៅកទេចា បើខ្ញុំគួរ Golden នេះវិញណាមានច្រើនមែនទេជាពិសេសហ่ะមានគ្រីមជប់ជាមួយនំ strawberry និងសូកូឡាឆ្ងាញ់ណាស់ណាបើសម្បត្តិវាខ្ចប់គេស្អាតតាក់ទាញហើយពេលទៅ Golden ណាប្រើថាមាសអាចទៅ500បាននំមានម្លាយហូបទៀតអ្វីដែលសំខាន់ណានំ Golden Nissin អាចយកទៅដាក់ក្នុងកម្មវិធីបុណ្យកម្មវិធីការជប់លៀងនិងកម្មវិធីនានាហើយងាយស្រួលរកទិញមែនតើតាមតូបតាមផ្សារទូទាំងប្រទេសសម្រាប់អាជីវករចង់បាននំ Golden Nissin យកទៅបដុំរឿងលក់រាយសូមទាក់ទងតាមលេខទូរស័ព្ទ077 889 987ចង់ញ៉ាំមែនទេខលមក